ប្រមុខការពារជាតិនៃចក្រភពអង់គ្លេសអាងថាចិនដឹកអាវុធទៅឲ្យរុស្ស៊ីដើម្បីពង្រឹងសមត្ថភាពរបស់កងទ័ពរុស្ស៊ីធ្វើសង្គ្រាមឈ្លានពានប្រទេសអ៊ុយក្រែនលោករដ្ឋមន្ត្រីការពារជាតិនៃប្រទេសអង់គ្លេស Grand Sharp បានចោទចិនចំចំតែម្ដងដែលថាទីក្រុងប៉េកាំងបានបញ្ជូនអាវុធនិងកំពុងតែបញ្ជូនអាវុធទៅឲ្យរុស្ស៊ីដើម្បីឲ្យរុស្ស៊ីមានលទ្ធភាពក្នុងការបន្តពង្រឹងសង្គ្រាមរបស់រុស្ស៊ីនៅលើទឹកដីអ៊ុយក្រែនពួកប្រចាំប្រទេសដែលជាអ្នកផ្ដល់អាវុធទៅឲ្យអ៊ុយក្រែនក្នុងទំហំសាច់ប្រាក់រាប់ពាន់លានដុល្លារសហរដ្ឋអាមេរិកក្នុងគោលដៅដែលគេថាប្រឆាំងនឹងរុស្ស៊ីដែលរំលោភបំពានប្រទេសអធិបតេយ្យភាពរំលោភបំពានធម្មនុញ្ញរបស់អង្គការសហប្រជាជាតិដែលរុស្ស៊ីលើកទ័ពលុកលុយប្រទេសអ៊ុយក្រែននៅក្នុងខែកុម្ភៈឆ្នាំ2022យោងតាមទីភ្នាក់ងារសារព័ត៌មាន Reuters ដឹងទៀតថាអង់គ្លេសតាមរយៈរដ្ឋមន្ត្រីការពារជាតិរបស់ប្រទេសនេះជាលើកដំបូងចេញមុខចំហតែម្ដងនៅក្នុងការថ្លែងទៅកាន់អ្នកសារព័ត៌មានដោយចោទចិនថាកំពុងតែសហការដើម្បីបញ្ជូនអាវុធទៅឲ្យរុស្ស៊ីធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនលោករដ្ឋមន្ត្រីការពារជាតិបានថ្លែងនៅឯសនសុទ្ធសារព័ត៌មានមួយនៅទីក្រុងឡុងដុងដែលថាចារកម្មរបស់អង់គ្លេសនិងសហរដ្ឋអាមេរិកមានផុសតាងនៅក្នុងដៃគ្រប់គ្រាន់ហើយដែលជំនួយរបស់ចិនជាជំនួយអាវុធនោះគឺទៅឲ្យរុស្ស៊ីចាប់ដើមហើយនិងកំពុងតែចាប់ដើមបញ្ជូនទៅឲ្យរុស្ស៊ីទៀតនៅពេលនេះផងដែរហើយគោលដៅគឺចិនបង្ហាញទៅទីក្រុងមូស្គូថាទីក្រុងប៉េកាំងពិតជាមិត្តស្លាប់រស់ជាមួយនឹងទីក្រុងមូស្គូហើយនៅពេលនេះប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីនបានធ្វើដំណើរទៅកាន់ប្រទេសចិនជាថ្មីម្ដងទៀតកាលពីថ្ងៃទី16-17ឧសភានៅក្នុងដំណើរទស្សនកិច្ចនេះលោកវ្លាឌីមៀរពូទីនទទួលបណ្ដេញស្ថានកិច្ចយ៉ាងរស់រវើកយ៉ាងកក់ក្ដៅពីប្រធានាធិបតីចិនស៊ីជីងភីងដោយមេរនាំប្រទេសទាំងពីរដើរលើកម្រាលព្រំក្រហមនៅចំពោះមុខកងទ័ពកិត្តិយសនៃត្រៃទ័ពកិត្តិយសជាមួយនឹងកុមារឈរតម្រង់ជួរគ្នាក្រវីទង់ជាតិចម្រុះរុស្ស៊ីនិងចិនដែលទីបំផុតមេរនាំនៃប្រទេសទាំងពីរដើរសម្ដៅចូលទៅមហាប្រជុំមួយនៅទីណាមេនៃទីក្រុងប៉េកាំងហើយចាប់ផ្ដើមប្រជុំគ្នាស៊ីជម្រៅបំផុតភ្លាមនោះក៏មានការចេញសេចក្តីថ្លែងការណ៍រួមជាមួយគ្នាដែលមានទឹកនាំទាំងពីរសន្យាយុទ្ធប្រឆាំងនិងពួកប្រចាំប្រទេសដែលដឹកមុខដោយសហរដ្ឋអាមេរិកដោយប្រទេសទាំងពីរនេះបានហៅអាមេរិកជាមេខ្លោងនៃការបង្កើតសង្គ្រាមត្រជាក់នៅលើពិភពលោកចិនគឺលោកស៊ីជីងភីងមិនតែប៉ុណ្ណោះនៅតែពង្រឹងទំហំពាណិជ្ជកម្មកាន់តែខ្លាំងថែមទៀតចំពោះប្រទេសរុស្ស៊ីបើទោះជាដឹងថារុស្ស៊ីធ្លាក់នៅក្នុងការដាក់ទណ្ឌកម្មយ៉ាងធ្ងន់ធ្ងរពីសំណាក់ពួកប្រចាំប្រទេសទៅហើយនោះអ្នកសង្កេតការអ្នកវិភាគមើលឃើញថាចិនគឺជាអ្នកផ្ដាល់ដង្ហើមឲ្យរុស្ស៊ីមានកម្លាំងក្នុងការធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនចិនជាអ្នកផ្ដាល់ដង្ហើមសេដ្ឋកិច្ចទៅឲ្យទីក្រុងមូស្គូឲ្យទីក្រុងមូស្គូមានដង្ហើមដើម្បីប្រយុទ្ធប្រឆាំងនឹងការឈ្លានពាននៅលើទឹកដីអ៊ុយក្រែនបើទោះជាពួកប្រចាំប្រទេសដាក់ទណ្ឌកម្មសេដ្ឋកិច្ចយ៉ាងធ្ងន់ធ្ងរក៏ដោយនោះសាភីអឺរ៉ុបមានផែនការរឹបអូសទ្រព្យសម្បត្តិរបស់រុស្ស៊ីនៅលើទឹកដីនៃប្រទេសអឺរ៉ុបដល់ទៅ300,000ពាន់លានដុល្លារសហរដ្ឋអាមេរិកនៅគណៈដែលសហរដ្ឋអាមេរិកឯណោះវិញប្រកាសរឹបអូសទ្រព្យសម្បត្តិរបស់រុស្ស៊ីប្រមាណជា60,000ពាន់លានដុល្លារសហរដ្ឋអាមេរិកដើម្បីដោះដូរទៅជារូបិយវត្ថុដុល្លារសហរដ្ឋអាមេរិកហើយទិញអាវុធទាំងឡាយបញ្ជូនទៅឲ្យអ៊ុយក្រែនការដាក់ទណ្ឌកម្មរបស់ពួកប្រចាំប្រទេសគេថាมันមានទំនុនទៅលើរុស្ស៊ីខ្លាំងក្លាពេកនោះទីនៅគណៈដែលចិនជាមហាប្រទេសដ៏ធំបំផុតប្រជាជនជាង 1,400 លាននាក់កំពុងតែមានទំនាក់ទំនងពាណិជ្ជកម្មយ៉ាងស៊ីជម្រៅជាមួយនឹងប្រទេសរុស្ស៊ីនេះហើយដែលពួកអ្នកសង្កេតការហៅថាចិនបន្តឲ្យរុស្ស៊ីដកដង្ហើមរហូតដល់ទីបញ្ចប់នៃសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែននេះយ៉ាងណាក៏ដោយទីក្រុងប៉េកាំងតែងតែប្រកែកថាខ្លួនគីมันមានទំនាក់ទំនងយោធាស៊ីជម្រៅរហូតដល់ផ្ដល់អាវុធទៅឲ្យរុស្ស៊ីនោះទីលើកលែងតែទំនាក់ទំនងពាណិជ្ជកម្មតែប៉ុណ្ណោះដែលចិនបានអាងថាមានទំនាក់ទំនងពាណិជ្ជកម្មព្រោះចិនមើលឃើញថាការដាក់ទណ្ឌកម្មទៅលើរុស្ស៊ីមិនមែនជាការដាក់ទណ្ឌកម្មដែលដូចផ្ដើមឡើងដោយក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនោះទីវាជាគំនិតរបស់ពួកប្រចាំប្រទេសតែប៉ុណ្ណោះចិនក៏បានថ្លែងទៀតថាការដែលអ៊ុយក្រែនធ្លាក់ក្នុងសង្គ្រាមរបស់រុស្ស៊ីនៅពេលនេះវាបណ្ដាលមកពីក្រុម NATO ផងដែរដែល NATO ចេះតែបង្កសង្គ្រាមចេះតែបង្កអសន្តិសុខគំរាមកំហែងទៅលើបរណភាពទឹកដីនិងតំបន់នៃទឹកដីនៃប្រទេសរុស្ស៊ី
ដែលនាំឲ្យក្រុមណាតូនេះផ្លាយទៅជាអ្នករុញឲ្យមានសង្គ្រាមរុស្ស៊ីនៅលើទឹកដីអ៊ុយក្រែនយ៉ាងណាបើយោងតាមរដ្ឋមន្ត្រីការពារជាតិរបស់ប្រទេសអង់គ្លេសនេះរងថាចាប់តាំងពីសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែននោះគេរកឃើញចិនបង្កើនទំនាក់ទំនងពាណិជ្ជកម្មជាមួយរុស្ស៊ីកើនដល់ទៅ 64% ឯណោះដែលលើសពីការដែលរុស្ស៊ីមិនទាន់ធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនទៅទៀតប្រមុខការពារជាតិរបស់ចក្រភពអង់គ្លេសនៅតែដាក់ការបារម្ភថាហេតុអីបានជាចិននៅតែបង្កើនពាណិជ្ជកម្មខ្លាំងក្លាជាមួយនឹងរុស្ស៊ីដូចនេះចិនហេតុអីបានជានៅតែបំពានគោលការណ៍ច្បាប់របស់ពិភពលោកនោះដែលមិនត្រូវឆ្លៀតរហូតដល់បញ្ជូនអាវុធទៅឲ្យរុស្ស៊ីនោះទីលោកថាការពិតចិនមានឥទ្ធិពលខ្លាំងណាស់ទៅលើរុស្ស៊ីប្រធានាធិបតីចិនស៊ីជីភីងមានឥទ្ធិពលខ្លាំងណាស់ទៅលើរុស្ស៊ីហេតុអីបានជាទីក្រុងប៉េកាំងមិនអនុវត្តឥទ្ធិពលរបស់ខ្លួនដើម្បីឲ្យរុស្ស៊ីឆាប់ដកថយនៅការរុលសង្គ្រាមនៅលើទឹកដីអ៊ុយក្រែននោះយ៉ាងណាស្ថានទូតនៅទីក្រុងឡុងមិនបានឆ្លើយតបភ្លាមៗចំពោះការលើកឡើងរបស់ប្រមុខការពារជាតិអង់គ្លេសដែលចោទចិនចំថាបានបញ្ជូនអាវុធនិងកំពុងតែបញ្ជូនអាវុធទៅឲ្យរុស្ស៊ីគេដឹងថាកន្លងមកអ៊ុយក្រែនធ្លាប់រកឃើញកំទេចកំទីនៃដ្រូនរបស់ចិនដែលត្រូវរុស្ស៊ីប្រើប្រាស់ក្នុងការបាញ់ចូលទៅខាងក្នុងនៃទឹកដីអ៊ុយក្រែនហើយក៏ធ្លាប់រកឃើញគ្រាប់បែកដែលផលិតនៅប្រទេសចិនផងដែរកូរ៉េខាងជើងត្រូវបានកូរ៉េខាងត្បូងអះអាងថាបានបញ្ជូនអាវុធដូចជាគ្រាប់កំភ្លើងធំគ្រាប់មីស៊ីលនិងអាវុធជាច្រើនទៀតទៅឲ្យរុស្ស៊ីនោះចាប់តាំងពីរុស្ស៊ីត្រូវការអាវុធពីកូរ៉េខាងជើងគូក្រែកខាងជើងដឹកជញ្ជូនអាវុធប្រភេទនេះទៅឲ្យមហាអំណាចរុស្ស៊ីប្រមាណជា 6,700 កុងតឺន័រឲ្យដែលអាវុធទាំងនេះភ្នាក់ងារចារកម្មរបស់ក្រែកខាងត្បូងអង្គថាក្រែកខាងជើងដឹកជញ្ជូនតាមរថភ្លើងផងនិងតាមនាវាផងព្រោះក្រែកខាងជើងនិងប្រទេសរុស្ស៊ីមានព្រំដែនគោកជាប់គ្នាផងដែរហើយចិនក៏មានព្រំដែនគោកជាប់នឹងក្រែកខាងជើងផងដែរលោករដ្ឋមន្ត្រីការពារជាតិអង់គ្លេសនៅតែបញ្ជាក់ថាប្រទេសនៅលើពិភពលោកនេះដែលមានទំនាក់ទំនងយោធារហូតដល់បញ្ជូនអាវុធទៅឲ្យរុស្ស៊ីនោះដើមឡើយគឺប្រទេសអ៊ីរ៉ង់បញ្ជូនដ្រូនរាប់រយគ្រឿងទៅឲ្យរុស្ស៊ីហើយក៏បញ្ជូនមីស៊ីលបាលីស្ទិកទៅឲ្យរុស្ស៊ីផងដែរឥឡូវនេះប្រទេសដែលនាំអាវុធទៅឲ្យរុស្ស៊ីច្រើនជាងគេបំផុតនោះគឺក្រែកខាងជើងចារកម្មនៃប្រទេសអាមេរិកថ្មីៗនេះនៅតែអះអាងថាក្រុមហ៊ុនរបស់ចិនមួយចំនួនដូចជាទទួលបានការបើកភ្លើងខៀវពីរដ្ឋាភិបាលទីក្រុងប៉េកាំងក្នុងការបញ្ជូនសម្ភារៈសឹកទៅឲ្យទីក្រុងមូស្គូប្រយោជន៍ដើម្បីឲ្យទីក្រុងមូស្គូនៅតែមានសមត្ថភាពក្នុងការផលិតអាវុធនៅក្នុងទឹកដីរបស់រុស្ស៊ីនេះបង្កើនសង្គ្រាមនៅលើទឹកដីអ៊ុយក្រែននៅពេលដែរលោកស៊ីជីភីងធ្វើដំណើរមកកាន់ទឹកដីអឺរ៉ុបនៅលើទឹកដីនៃប្រទេសបារាំងនោះលោកបានជួបជាមួយនឹងប្រធានាធិបតីបារាំងអ៊ីម៉ែណូអាម៉ាក្រុងហើយក៏បានជួបនឹងប្រធានគណៈកម្មការអឺរ៉ុបលោកស្រីយូសឡឺវ៉ាន់ដឺលេហ្សេនផងដែរនៅក្នុងជំនួបនោះហើយដែរមេរដ្ឋនាំអឺរ៉ុបទាំងពីររូបនេះគៀបសង្កត់ឲ្យចិនគឺលោកស៊ីជីភីងប្រើឥទ្ធិពលឲ្យអស់ពីលទ្ធភាពក្នុងការដាក់សម្ពាធទៅលើរុស្ស៊ីឲ្យរុស្ស៊ីឆាប់បិទបញ្ចប់សង្គ្រាមនៅលើទឹកដីអ៊ុយក្រែនហើយព្រមមានថាចិនមិនត្រូវធ្វើទំនាក់ទំនងអាវុធជាមួយនឹងរុស្ស៊ីនៅក្រោមរូបភាពនៃទំនាក់ទំនងពាណិជ្ជកម្មនោះទីលោកស្រីវ៉ាន់ដឺលេហ្សេនប្រាប់ទៅលោកស៊ីជីភីងថាទីក្រុងប៉េកាំងគួរតែត្រួតពិនិត្យក្រុមហ៊ុនផលិតអាវុធរបស់ចិនមួយចំនួនដែលមានកិច្ចព្រមព្រៀងក្នុងការបញ្ជូនអាវុធទៅឲ្យរុស្ស៊ីដែលលោកស្រីថាប្រទេសចិនគ្មានក្រុមហ៊ុនផលិតអាវុធនោះទីអ្វីៗវាស្ថិតនៅក្រោមរដ្ឋអំណាចរបស់ទីក្រុងប៉េកាំងទាំងអស់បើក្រុមហ៊ុនចិនមិនទទួលបានការអនុញ្ញាតពីទីក្រុងប៉េកាំងគឺពួកគេក៏គ្មានសិទ្ធិក្នុងការបញ្ជូនសម្ភារៈសឹកទៅឲ្យរុស្ស៊ីនោះទីអ្វីក៏ដោយទីក្រុងប៉េកាំងបានបដិសេធដាច់ខាតថាខ្លួនគេនៅតែឈរជើងនៅចំណុចកណ្ដាលនៃការទាមទារឲ្យបិទបញ្ចប់សង្គ្រាមនៅលើទឹកដីអ៊ុយក្រែនប៉ុន្តែលោកស៊ីជីភីងបន្ទោសថាអ្វីក៏ដោយវាកើតចេញពីពួកបច្ចឹមប្រទេសដែលជាអ្នកបង្ហូរអាវុធទៅឲ្យអ៊ុយក្រែន